ឃុំខ្លួនអង្គញាជាសរនក្នុងបពួកបំបីអ្នកទៀតករណីឆោបោកលុយពលរដ្ឋជាង2000កុសាស្លាក់ក្រែនវីយូជឿជាក់លើទេពកសាស្របទធីតារបស់អស់លោកអ្នកចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកំពតបានសម្រេចឃុំខ្លួនអង្គញាជាសរនរួមនឹងបពួកបំបីអ្នកទៀតដាក់ពន្ធនាគារជាបណ្ដោះអាសន្នពីបទឆោបោកមានស្ថានទម្ងន់ទោសដែលបានប្រព្រឹត្តនៅភូមិបឹងនិមលនិងភូមិត្រពាំង3ស្រុកឈូខេត្តកំពតនិងស្រុកជុំកូរីខេត្តកំពតកាលពីថ្ងៃទី 8ខែសីហាឆ្នាំ2017រហូតបច្ចុប្បន្នតាមមាត្រា327នៅក្រមព្រហ្មទណ្ឌនេះបើយោងតាមដេកាបង្គាប់ឲ្យឃុំខ្លួនរបស់ចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកំពតនៅថ្ងៃទី 22ខែមេសាឆ្នាំ2021ខេមេសាឆ្នាំ2021ជនត្រូវចោទឈ្មោះជាសរនមានក្រមងារជាអង្ញាភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិទួលឃុំលបើកស្រុកឈូខេត្តកំពតរួមនឹងបពួកបំបីអ្នកទៀតសូមជម្រាបថាអង្ញាជាសរន រួមនឹងបពួកបំបីអ្នកទៀតត្រូវបានសមត្ថកិច្ចប៉ូលីសខេត្តកំពតចាប់ឃាត់ខ្លួនកាលពីថ្ងៃទី 22ខែមេសាឆ្នាំ2021ករណីធ្វើនំអត់មសៅយកលុយពីពលរដ្ឋចំនួន2462គ្រួសាររបជាទឹកប្រាក់ 7.42 ដុល្លារអាមេរិកក្រុមហេតផលអភិវឌ្ឍគម្រោងដីឡូកាលពីព្រឹកថ្ងៃទី 22ខែមេសាឆ្នាំ2021នោះដែរឯកឧត្តមមកធនិនអភិបាលនៃគណៈអភិបាលខេត្តកំពតបានចុះដោះស្រាយករណីក្រុមហ៊ុនអភិវឌ្ឍ ដីឡូជាសរនជាមួយនឹងប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅបរិវេណវត្តអង្គឈូកឃុំឈូកស្រុកឈូកក្នុងនោះឯកឧត្តមមកធនិនបានត្រូវឲ្យក្រុមហ៊ុនអភិវឌ្ឍដីឡូជាសរនទទួលខុសត្រូវនឹងចេញសងរាល់បំណុលដែលប្រជាពលរដ្ឋទៅខ្ចីធនាគារឬអ្នកមានមកឲ្យក្រុមហ៊ុនហើយផ្លងផ្សេងៗដែលប្រជាពលរដ្ឋយកទៅដាក់ខ្ចីលុយនោះលោកជាសរនត្រូវយកមកឲ្យពលរដ្ឋវិញហើយចំពោះបងប្អូនដែលទិញដីបងលុយគ្រប់ចំនួនហើយ តែមិនទាន់បានប្លង់លោកអភិបាលខេត្តកំពតនឹងឲ្យជំនាញចោះរៀបចំធ្វើប្លង់ជូនរហូតដល់ល្ងាចថ្ងៃដដែលសមត្ថកិច្ចប៉ូលីសខេត្តកំពតបានស្រាវជ្រាវឈានដល់ឃាត់ខ្លួនអង្គញាជាសរនរួមនឹងបពួកបំបីអ្នកទៀតដើម្បីចាត់ការតាមនីតិវិធីច្បាប់ Oh, the Grammy School I like it very much. This school has a good foundation with phonics with the very beginning of to learn for reading cha chomriep su mi da peida sœh ning ana phibat teang os da mien chomnap arom chong nom bot thida robon luok nei ma chos chmuoh nei sala rien Grand View sala rien Grand View mien ti kreah thom to liei mien kalai khmeing leing kra smau po bai tong sroh bontop rien mien pha sokapheap lo sala rien Grand View mien bncho tamlai 10% te dol 30% mi da peida sœh rue ana phibat teang os da mien chomnap arom chong nom bot thida robon luok nei ma chos chmuoh chou rien nei sala rien Grand View keu mien ti tang sthat nei khang cheung wat tuol mien ចម្ងាយ 20 ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ 070438439 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078438439 សូមអរគុណ